សួស្តីប្រិយមិត្តអ្នកស្ដាប់ទាំងឡាយនៅក្នុងវគ្គមុនយើងបានបញ្ចប់វគ្គរបស់យើងត្រឹមការតាំងសច្ចៈដ៏មហិមារបស់ព្រះសមណគោតមដើមពោធិព្រឹក្សដែលថាអាត្មាអញនឹងមិនក្រោកពីទីនោះឡើយរហូតដល់អាត្មាអញបានសម្រេចនៅសច្ចធម៌សច្ចធម៌នេះគឺជាសេចក្តីប្រកាសនៃសេចក្តីស្លាប់របស់អត្តាព្រះអង្គបានលះបង់ចោលនៅអនាគតទាំងអស់លែងមានការស្វែងរកលែងមានការរំពឹងទុកនៅសល់តែការប្រឈមមុខដោយផ្ទាល់ទៅនឹងបច្ចុប្បន្នភាពប៉ុណ្ណោះពេលនេះពិភពលោកទាំងមូលកំពុងតែរងចាំការសម្រេចផលនៃសច្ចៈនេះនៅពេលដែលព្រះអង្គតាំងព្រះទ័យយ៉ាងមាំនៅក្នុងផ្លូវមជ្ឈិមបដិទានអំណាចនៃមារក៏លេចឡើងមារមិនមែនជាយក្សខាងក្រៅដែលកាន់ដាវនោះទេតាមទស្សនវិជ្ជាមារគឺជាកម្លាំងចុងក្រោយនៃមនោវិញ្ញាណគឺជាតំណាងឲ្យតណ្ហាការភ័យខ្លាចការសង្ស័យនិងសេចក្តីជាប់ជំពាក់ដ៏ខ្លាំងក្លាបំផុតរបស់ចិត្តមារបានល្បងដោយបញ្ជូននៅនាងកញ្ញាដ៏ស្រស់ស្អាតតំណាងឲ្យតណ្ហាព្រះអង្គមិនមានប្រតិកម្មគ្រាន់តែសង្កេតមារបានគំរាមដោយបញ្ជូននៅកងទ័ពដ៏កាចសាហាវតំណាងឲ្យសេចក្តីភ័យខ្លាចព្រះអង្គនៅតែមិនរង្គើគ្រាន់តែសង្កេតមារបានវាយប្រហារដោយការសង្ស័យតើអ្នកសមនឹងទទួលបាននៅសច្ចធម៌នេះឬតើមាននរណាម្នាក់នឹងជឿអ្នកទេនេះគឺជាការវាយប្រហារដ៏សំខាន់បំផុតទៅលើអត្តសញ្ញាណចំពោះការវាយប្រហារនីមួយៗព្រះសមណគោតមទ្រង់មិនប្រយុទ្ធតបឡើយទ្រង់បានប្រើមនសិការដ៏បរិសុទ្ធគ្រាន់តែឃ្លាំមើលដោយគ្មានការវិនិច្ឆ័យការសង្កេតដោយភាពស្ងប់ស្ងាត់គឺជាអាវុធដ៏មុតស្រួចបំផុតដែលបានរំលាយនៅមារទាំងអស់ការមិនមានប្រតិកម្មគឺជាមារវិជ័យឬជ័យជំនះលើមារនៅពេលយប់ឈានមកដល់យាមទី1ពេលយប់ដំបូងព្រះសមណគោតមបានសម្រេចនៅបដិសន្ធិញ្ញាណឬបញ្ញាដែលដឹងនៅពុព្វជាតិទ្រង់បានតតនៅឃើញជាតិមុនរបស់ទ្រង់និងជាតិក្រោយរបស់ទ្រង់នេះមិនមែនជាគ្រាន់តែការរលឹកទេតែជាការដឹងច្បាស់ពីច្បាប់សកលគឺច្បាប់ចឹងកម្មផលទ្រង់បានឃើញនៅខ្សែចង្វាក់ហេតុផលដ៏តឹងរឹងមានអ្វីកើតឡើងដោយចៃដន្យឡើយអំពើល្អនាំមកនៅផលល្អអំពើអាក្រក់នាំមកនៅផលអាក្រក់ការយល់ដឹងនេះបានលុបបំបាត់នៅភាពបំភាន់តែថាសត្វលោកត្រូវបានបង្កើតឡើងដោយអំណាចខាងក្រៅតែសត្វលោកត្រូវបានបង្កើតឡើងដោយអំពើរបស់ខ្លួនតោះនៅពេលយប់ឈានទៅដល់យាមទី2ព្រះអង្គបានសម្រេចនៅទិព្វចក្ខុវិញ្ញាណឬញាណដែលជាភ្នែកទិព្វទ្រង់បានតតទៅឃើញការកើតឡើងនិងរលត់ទៅនៃភាវៈទាំងអស់នៅក្នុងចក្រវាឡទ្រង់បានឃើញសត្វទាំងឡាយកំពុងតែស្លាប់ហើយកើតឡើងម្ដងទៀតនៅក្នុងភាពជំពាក់ជំពិនមិនចេះចប់នេះគឺជាការយល់ដឹងដ៏មុតស្រួចនៅលក្ខណៈទូទៅនៃធម្មជាតិទាំង3អនិច្ចំទុក្ខំនិងអនត្តាអ្វីៗទាំងអស់គ្រាន់តែជាចរន្តនៃធម្មពលដែលផ្លាស់ប្ដូរជានិច្ចមិនមានអ្វីដែលនៅស្ថិតស្ថេរឡើយហេតុនេះហើយបានវានាំមកនៅទុក្ខហើយហេតុនេះហើយបានជាវាមិនមាននៅខ្លួនឯងជានិច្ចនៅពេលយប់ឈានទៅដល់យាមទី4ពេលជិតភ្លឺព្រះសមណគោតមបានសម្រេចនៅញាណសម្រាប់បំផ្លាញនៅអាសវៈកិលេសនេះគឺជាការយល់ដឹងចុងក្រោយតែបាននាំទៅដល់នៃការរកឃើញព្រះពុទ្ធនៅក្នុងខ្លួនគាត់ដែលហៅថាការត្រាស់ដឹងទ្រង់បានយល់ច្បាស់ពីអរិយសច្ចៈទាំង4ទុក្ខហេតុនៃទុក្ខការរំលត់ទុក្ខនិងផ្លូវបដិបត្តិនិងបដិសមុត្តបត្តិយ៉ាងជ្រាលជ្រៅបំផុតទ្រង់បានដឹងថាមូលហេតុនៃទុក្ខទាំងអស់គឺស្ថិតនៅក្នុងតណ្ហាដែលមានន័យថាការចង់បានហើយការចង់បានគឺកើតចេញពីភាពមិនដឹងឬយើងហៅថាភាពល្ងង់ខ្លៅ
ដែលមិនចង់ឲ្យរបស់ទាំងនោះមិនស្ថិតស្ថេរឲ្យវាស្ថិតស្ថេរនៅពេលដែលទ្រង់បានយល់នៅយន្តការនៃភាពមិនពិតនេះអារម្មណ៍ចង់បានអារម្មណ៍ស្អប់និងសេចក្តីល្ងង់ខ្លៅក៏បានរលត់ទៅដោយធម្មជាតិរបស់វានៅក្នុងភ្លើងនៃការយល់ដឹងគ្មានការជាប់ជំពាក់ណាមួយអាចកើតឡើងទៀតឡើយព្រោះអ្នកដែលជាប់ជំពាក់បានបាត់បង់នៅអំណាចរបស់ខ្លួននៅពេលព្រះអាទិត្យរះព្រះសិទ្ធត្ថរាជកុមារទ្រង់បានឃើញព្រះពុទ្ធយ៉ាងពេញលេញព្រះអង្គបានសម្រេចនៅព្រះនិព្វានដែលមានន័យថាការរលត់នៃភ្លើងនៃតណ្ហាភ្លើងនៃកំហឹងនិងភ្លើងនៃភាពវង្វេងព្រះពុទ្ធមិនបានក្លាយទៅជាព្រះទេតែទ្រង់បានក្លាយទៅជាមនុស្សដែលបានដឹងច្បាស់នៅច្បាប់សកលព្រះអង្គរកឃើញនៅវិធីសាស្ត្រមួយដែលអាចបញ្ចប់នៅការបង្កើតទុក្ខដោយខ្លួនឯងដំណើររបស់ព្រះពុទ្ធគឺជាការអញ្ជើញដល់មនុស្សគ្រប់រូបឲ្យអនុវត្តនៅផ្លូវបច្ឆិមបដិបទាតាមរយៈការអង្កេតនិងការយល់ដឹងដើម្បីឆ្លងកាត់នៅបញ្ញាចិត្តហើយក្លាយទៅជាពុទ្ធៈនៅក្នុងជីវិតនេះឯង